ដែលហាក់ដូចជាបញ្ជាក់ថាអស់ជំនឿទៅលើការដឹកនាំរបស់ហ៊ុនសែនបច្ចុប្បន្ននេះហើយបងប្អូនដែលនៅប្រទេសជប៉ុនដែលជានៅប្រទេសជប៉ុនដែលសារឃើញសរសេរឈ្មោះជាភាសាជប៉ុនណាចង់ឃើញការផ្លាស់ប្ដូរដោយសន្តិវិធីមួយឬក៏ដោយប្រកបដោយសន្តិភាពអ៊ីចឹងណាអញ្ចឹងបើយើងមើលតាមសំណួរហើយនឹងតាក់ទងជាមួយនឹងប្រធានបទ ដែលយើងនឹងជជែកគ្នាថ្ងៃនេះរវាងខ្ញុំជាមួយនឹងលោកកសោខ្ញុំជឿថាបញ្ហាការបន្តពូជពីព្រោះការដឹកនាំបន្តពូជនេះគឺជាប្រធានបទមួយដែលក្រៅហើយក្នុងនាមយើងជាប្រជាពលរដ្ឋម្ចាស់ប្រទេសណាយើងខ្វល់ខ្វាយយើងបានគិតគូរអំពីបញ្ហានឹងក៏ប៉ុន្តែខ្ញុំក៏ត្រូវនិយាយអំពីយើងហៅថាបរិបទឬក៏លក្ខខណ្ឌជាក់ស្ដែង ថាតើការបន្តវេនអំណាចហើយនឹងការស្នងតកូលបន្តពូជវាមានលក្ខខណ្ឌអ្វីខ្លះដែលតកតងជាមួយនឹងក្របខណ្ឌនៃច្បាប់ហើយវាតកតងអ្វីខ្លះជាមួយនឹងបញ្ហានឹងវិបត្តិរបស់សង្គមជាតិប្រកបអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងនឹងជជែកគ្នាតាមលទ្ធភាពដែលយើងអាចលើកយកទាំងឡាយក៏ទាំងឡាយបានហើយក៏មិន มันปฏิเสธได้บัดซั่นสิมีกำหนดหรือก็ทัศนะนาแบบตุยอยู่ในการบอกสลายของยังมันปฏิเสธแต่ยังสวากุมก็เป็นได้ยังไตรโชเลอร์อำนาจอำนาจให้หนึ่งมูลฐานจะแสดงท่าทางเอาไว้แต่ยังเลิกมากนี้วิสัมผัสสัมพันธ์หรือก็อำนาจอำนาจระบอบบางคนในบ้านโจรมสนับนั้นวิสัมผัสสัมพันธ์อย่างนั้นยังไงนะยังตลอดมาหนึ่งสมดุลทางท่าตาปวดขมายต่างออกนี้ตกจัด ระบบปีศาจสกัดคือยอดพร้อมหรือก็อนุญาตเอาเกยังนะสกัดเอาไปปฏิกรรมไปเชื่อยังจังมูลนั้นแคลนกระทำอำนาจต่อปุ้ยโดยเอาไว้ได้กับตรงใต้ครบครองรัฐระบบเยือนปัจจุบันนี้หรือก็อย่างนั้นการสมนุนนั้นยังสู้ต่อรัฐระบบเยือนยังนะโดยฉะนั้นจำเลยมีตัวตายชีพรัฐระบบเยือนที่ไหนใช่แต่ตัวอย่างนั้นก็ได้ยังชีวิตมันปีนั้นตีนี้ก็เชื่อในมวยหรือก็เชื่อดำนาง มวยแต่ยังอาจทาชีพรัฐมาจากประเทศได้ปัจจัยบางส่วนเด็กเข้มคลายมันจุ่มดูเอาไอ้บางคนแต่ตีดีปัจจัยจุ่มลายแต่เจนปีการยกเส้นระบบเข้มตัวแล้วนะยังมันจะเอาไอ้การผู้ชี้นี้คลายตัวชี้การมาสุดหรือก็การหาชี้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 ชี
trong cả cỏ sáng trong cả cà pia nâng trong cả lớp tuổi đầm bay ai từ tổ bàn nơi qua tận đáp hiệp đôi phần nào về thế này này chẳng hạn á chẳng bao giờ này dân khai thá khai nơi sầm đồ để xua thà tá dân khu ao cam phải chia nên thành nông nông đại rồi cả các cấp cơ ngầm này mình to bố rồi cái cam nó sẽ được bảo hoàn sai nó được cái dạng á sầm đáp nhóm nhóm khai thá về thế mùi này mình bèn chia cam nó sẽ được bảo mình tha tài hoàn sai đi nẹn nhiều bài na cái đâu nẹn na cái đâu xong bây giờ sẽ phát đây có mình bèn chia cam nó sẽ rứa con mình chưa mà chắc cam sẽ này bà tê hiện đại bà tê nấy cứ chia cam sẽ được bỏ dương thằng ọc này đại dương miên sất bình lệnh nông ca chặt chai như visna rồi bỏ bà tê chuyện mùi này nè ta ta mà vậy là chỉ chẳng té đại chưa bẩm non rồi bỏ dương thằng ọc này thà ta dương trong khơi bà tê rồi bỏ dương nè nhá rồi nơi rứa có sự thật này cấm lệ khăn này ẩn này rồi nâng rồi biết nè cấm ba giá cả bị chia từ bà tay cảm bá giả các đại ca, cảm bá giả ca nơi ẩm nà giả rì chi nì dông rưu gọi dàng ná, ảnh nâng bó rõ tiên tàng ọc ní, chê nẹ thua khá thầm lạc chật, ảnh nâng bà sân chì khen chalai, ảnh chẳng án lô cơ sao dô dàng mạch đá, ảnh nâng xâm áp nhóm nhóm chalai thang chật, nâng xâm nụ tì mùi, bà, chơi. Bà, ọc quân chân bọn xà rạp bà, chì ca quân ná, chồng láo cứ nghe ná, mùi dương mần tha phụ dương thầm tì nẹ nơi tì ní tê, xong bây tập chì bó rõ nơi tù tèm bật tê. Nếu không có thể được còn nơi cao có thể hãy nêu sở mất ít cả đó được cho mà lực lãng càng lưu chẳng cứ cổng phụng để thư phát tạc cam và chăng từ nâng ca đập nôm to tạc cô khô cho bạc tưởng ổn định và cứ chùm lái cứ tê nè cứ chùm lái cứ tê nâng à chẳng ta chùm lái tê nâng cứ ai từ lưu ấy chẳng bọn giả rách có vô lại tìm mối bởi dương nỉ dây ở phía cái hai tha miền hai miền phó bởi dương ai từ lời chụp bạc nhé rõ thòm nối như bao phần tình cảm chia dương ban chai chụp bạc hai
รัฐธรรมนูญบัญชาฉบับปฏิกรรมเชื่อคือคือหามีนบาวัจนะจิตศาสนาพระมหากษัตริย์ยังโดยบองเลือกลางใหม่ใหม่ยังนั่นไงคือมีนฉบับมีนตุ่มดอกตรมตรัสให้ปฏิกรรมเชื่อคือดักนอมนะปฏิติตามบอบกูนโยบายเสรีเปียหุบปักนะตามระยะไอ้เก๋ตามระยะกาบอชนาโดยเสรียุติท้อนั่งตรมตรัสนะนั่นไงจังบางยังกรอนแต่ไอ้เมื่อเธอเลือกฉบับรัฐธรรมนูญแต่ปีใบจมหน่อยนี่คือยังบอกมาเว้นท่าตาการดักน้อมบอกลูกคนแซนแล้วน้องกอดบรรทออต่อไอ้โกนบอกกอดน้องเบียบานกรุบแต่ตามรถทอมโดยนายฤตินะจมพวกย้อมคือเตะแต่ห้าเลยนะนั่นไงโดยสายโดยสายยืมเบียนแฮตพอจราอันไปให้จีบ้องไอ้เป็นโยบานจราจึงขย่มแฮตพอตีปีได้ยืมไปจีบรถแต่อ๋อมันตัวสกอลนั่นคือมันไอ้ตัวโยบานนั่นคือตัวลือគេហៅថាលទ្ធផលឬក៏ផលវិបាកនៃការកាន់អំណាចដោយខុសច្បាប់តវងតកោរបស់លោកហ៊ុនសែននឹងកន្លងមកហ្នឹងគឺវាមានណាយើងឃើញនឹងផ្នែករបស់យើងជាក់ស្ដែងណាហើយទោះបីជាពួកគាត់ខំប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកដើម្បីទៀមទាយកភាពត្រឹមត្រូវរបស់គាត់ឲ្យនឹងកូនហ្នឹងថាពួកគាត់ដឹកនាំហ្នឹងគឺស្របទៅតាមច្បាប់ត្រឹមត្រូវណាពីមុនមកគាត់ព្យាយាមប្រៀបធៀបទៅនឹងសហរដ្ឋអាមេរិកណាជាប្រទេសមហាអំណាចទាំងសេដ្ឋកិច្ចទាំងយោធានឹងគាត់ថាសូម្បីតែនៅសហរដ្ឋអាមេរិកក៏គេដឹកនាំបែបតវងតកោដែរដូចជាតកោប៊ូសជាដើមណាលោកប៊ូសពីបុកមកដល់កូនណាហើយគាត់ខំប្រៀបធៀបប្រទេសដែលមានមហាសេដ្ឋកិច្ចមួយទៀតគឺប្រទេសជប៉ុនដូចជាលោកស៊ិនស៊ូអាបេអីជាដើមណាហ្នឹងហើយហើយចុងក្រោយនេះគាត់ខំព្យាយាមប្រៀបធៀបជាមួយនឹងប្រទេសសិង្ហបុរីទៀតណាហ្នឹងហើយការគ្រប់គ្រងតតកោអីគាត់ថាអញ្ចឹងក៏ប៉ុន្តែខ្ញុំសង្កេតឃើញថាប្រទេសអស់ទាំងនោះគេគ្រប់គ្រងមិនមែនគេគ្រប់គ្រងតតកោទេប៉ុន្តែគេឡើងមកកាន់អំណាចឪពុកហើយនឹងកូនគេបន្តមកទៀតគឺគេផ្អែកទៅលើសមត្ថភាពចំណេះដឹងជំនាញណាហើយនឹងគោរពទៅតាមច្បាប់របស់គេត្រឹមត្រូវអត់មានអ្នកណាមួយឡើងមកកាន់អំណាចដោយតតកោទេខុសអំពីពួកកុម្មុយនីស្តផ្ដាច់ការណាដែលឡើងមកគឺតាមរយៈកម្លាំងយោធាកម្លាំងបាយហ្នឹងហើយអញ្ចឹងវាខុសគ្នាមិនអាចប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសគេផ្សេងផ្សេងបានទេអញ្ចឹងត្រឡប់មកវិញយើងមើលទៅលើកត្តាដែលនាំឲ្យយើងធ្វើការសន្និដ្ឋានថាយើងមិនអាចទទួលយកបានហើយការដឹកនាំបែបតវងតកោនេះវាបានធ្វើឲ្យខូចខាតដល់ប្រយោជន៍ប្រទេសជាតិគឺច្រើនណាស់ហ្នឹងហើយទី1ខ្ញុំគ្រាន់តែសង្ខេបទេបើសិនជាបងសារ៉ាត់យល់ដូចខ្ញុំក៏យើងចូលរួមជជែកគ្នាទាំងអស់គ្នាទី1គឺប្រទេសកម្ពុជាយើងក្រោមការដឹកនាំ30-40ឆ្នាំរបស់ឪពុកនិងកូនមកយើងឃើញថាជាប់ឈ្មោះល្អជាងគេគឺគេហៅថាជារបបមួយផ្ដាច់ការពុករលួយរំលោភសិទ្ធិមនុស្សណាហេតុអីដោយសារយើងផ្អែកទៅលើរបាយការណ៍ថ្មីថ្មីចុងក្រោយនេះគឺរបស់គេហៅថាអង្គការ Human Rights Watch នឹងដែលគាត់ទើបតែចេញផ្សាយថ្ងៃទី15ខែឧសភាកន្លងមកនេះណាស្ដីអំពីការគេហៅថាការគំរាមកំហែងឆ្លងដែនដែលកំពុងតែប្រព្រឹត្តទៅដោយរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនឹងបន្តអំពីឪពុករបស់គាត់ហើយដែលពលរដ្ឋខ្មែររបស់យើងទាំងនៅកូរ៉េទាំងនៅសហរដ្ឋអាមេរិកហ្នឹងកំពុងតែធ្វើបាតកម្មទៀតណាយើងឃើញជាក់ស្ដែងមិនមែនយើងបង្អាប់ឬក៏យើងលើកយកមកដូចពួកគាត់ដែលចោទយើងថាសុទ្ធតែជាអ្នកបំពុលសង្គមអីមែនទេយើងផ្អែកលើហេតុផលរបស់យើងត្រឹមត្រូវទី2ទៀតហ្នឹងបើយើងមើលទៅលើរបាយការណ៍ឬក៏គេឲ្យនិយមន័យរបស់ថា Human Rights Watch ហ្នឹងដដែលហ្នឹងគឺគេថាប្រទេសកម្ពុជាគឺជាប្រទេសដែលគ្រប់គ្រងដោយឯកបកណាហ្នឹងហើយហើយមិនបានទទួលគេហៅថាការគ្រប់គ្រងអំណាចហ្នឹងតាមបែបការប្រគួតប្រជែងគ្នាតាមរយៈការបោះឆ្នោតទេផ្ទុយទៅវិញគឺគណៈបកកាន់អំណាចហ្នឹងគឺគណៈបកប្រជាជនហ្នឹងឯងដែលកំពុងតែកាន់កាប់ប្រព័ន្ធព័ត៌មានកាន់កាប់តុលាការស្ថាប័នរដ្ឋហើយកំពុងតែធ្វើទុកបុកម្នេញណាសកម្មជនប្រឆាំងថ្មីថ្មីនេះដេញចាប់ចងប្រជាពលរដ្ឋហើយយើងនៅថៃនេះទើបតែទទួលបានជនរងគ្រោះណាដែលហ៊ុនម៉ាណែតនឹងតាមចាប់ណាគាត់គឺជាក្រុមប្រឹក្សាជាប់ឆ្នោតទើបតែរត់មកដល់ប្រទេសថៃចំនួន2នាក់បន្ថែមទៀតអញ
ឆ្នាំហើយវាឃើញជាក់ស្ដែងថាការគ្រប់គ្រងផ្ដាច់មុខរបស់តកោហ៊ុនហ្នឹងវាអត់ឃើញអីរីចម្រើនដូចគេមិនអាចប្រៀបធៀបជាមួយសិង្ហបុរីជាមួយជប៉ុនបានទេបងសារ៉ាត់ហ្នឹងហើយផ្ទុយទៅវិញគឺយើងបានទទួលផលអវិជ្ជមានគឺគេឈ្មោះអាក្រក់នៅលើពិភពលោកណានៅលើលោកយើងនេះបាទហ្នឹងហើយទី3គឺរបាយការណ៍ចុងក្រោយដែរអាស៊ីសេរីទើបផ្សាយហើយតាមរយៈគេហៅថាវិទ្យាស្ថានមួយរបស់សហរដ្ឋអាមេរិក USIP ហ្នឹងគេឃើញថាអ្នកកាន់អំណាចនៅប្រទេសកម្ពុជាគឺមានអ្នកមានតកោហ៊ុនហ្នឹងឯងកំពុងតែចាំការការពារពួកអក្រិតជនដែលកំពុងតែលួចលុយរបស់ពិភពលោកនោះមួយឆ្នាំមួយឆ្នាំ12,000,000,000ដុល្លារច្រើនណាស់ហ្នឹងហើយអាហ្នឹងខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយមុននឹងបកគោលទៅឲ្យបងសារ៉ាប់គ្រាន់តែមួយទៀតផលវិបាកដែលបន្តបន្សល់មកដោយការគ្រប់គ្រងអំណាច ផ្ដាច់មុខរបស់តកោហ៊ុននឹងគឺយុវជនដែលកំពុងតែរងគ្រោះអញ្ចឹងយើងនឹងជជែកគ្នាតាយុវជនរងគ្រោះយ៉ាងដូចម្តេចខ្លះពីការគ្រប់គ្រងបន្តពូជនឹងទី3គឺយើងឃើញហើយណាការគ្រប់គ្រងតពូជនឹងគឺវាប៉ះពាល់ទៅដល់ពលរដ្ឋភាពទឹកដីរបស់ប្រទេសកម្ពុជាយើងឃើញទឹកកោះត្រល់មួយយើងបាត់ទាំងមូលណាហ្នឹងហើយ តាមរយៈសន្ធិសញ្ញាបំពេញបន្ថែមអីនឹងឆ្នាំ1485ហ្នឹងដោយលោកហ៊ុនសែនដែលដឹកនាំដោយខុសច្បាប់អីហ្នឹងធ្វើឲ្យយើងបាត់បង់ទឹកដីមកព្រំដែនរបស់យើងជាហូរហែទៅទៀតតាមរយៈអីគឺយើងមានឯកសារមានភស្តុតាងទាំងអស់គ្នាគឺភូមិរបស់លោកហេងសំរិនហ្នឹងបាត់ទាំងស្រុងតែម្ដងណាហ្នឹងហើយអញ្ចឹងវាមិនមានអីដែលយើងលើកយកមកហ្នឹងវាអត់មានភស្តុតាងទេ ទី4យើងមើលទៅកត្តាសេដ្ឋកិច្ចគឺយើងមានសេដ្ឋកិច្ចដុនដាបណាបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងរបស់យើងទាំង3ទាំង4ហ្នឹងណាហ្នឹងហើយអញ្ចឹងយើងត្រូវតែទទួលស្គាល់ហើយមួយទៀតគឺចុងក្រោយបំផុតគេហៅថាអព្យាក្រឹតភាពសំខាន់ណាអព្យាក្រឹតភាពហ្នឹងកាលណាការគ្រប់គ្រងដោយតតកោតពងតកោហ្នឹងគឺគាត់គិតតែអំពីផលប្រយោជន៍ពងតកោគាត់ទេធ្វើម៉េចរក្សាអំណាចអញ្ចឹងគាត់ធ្វើឲ្យបាត់លំនឹង គេហៅថានយោបាយនៅលើពិភពលោករបស់យើងចរន្តនយោបាយគឺបើយើងនិយាយបច្ចុប្បន្នគឺមានតែពីរទេសហរដ្ឋអាមេរិកហើយនិងប្រទេសចិនអញ្ចឹងទេការដឹកនាំរងថ្ងៃនេះវាធ្វើឲ្យលំនឹងនយោបាយហ្នឹងវាបានផ្ទៀងទៅរកប្រទេសចិនដែលអាចនាំឲ្យប្រទេសកម្ពុជាយើងជួបនៅគ្រោះថ្នាក់ជួបនៅហានិភ័យតទៅថ្ងៃមុខទៀតបាទ อันนี้คือจีกายโยเคยบอกย่อมบ่าเอ็งจังได้คือสมอ่อยบองช่วยประทามเตี้ยถ้าตาจำนวนได้ขย่อมเลือกล้างนั้นวีวีมีนแฮมีนพอหรือก็มีนไอ้ได้บองเตอร์ประทามไปเลยนั่นเตี้ยบ่ามุ่นนั่งยืนลุมอัดจำนวนมวยมวยแต่หมกเตี้ยนั่นบ่าขอบคุณจังบ่าบ่าสมสอนเลิกแล้วก็สอนเลิกมาหนังคือเรื่องราวต่างอ๋อได้การล้างในขนมสังคมชีวิตหรือว่ายังปัจจุบันนี้ถึงมันถึงเงินเต็มนะบ่าตามเอาไว้ได้จีการีบรอบ จะเต้นจมวันนั้นอำนาจบรรทออปุ้ยเนี่ยนะให้เบอร์ตัวชี้ยางนากระดอยขยมยกอำนาจนางให้นางกาเปิดคลักดับใบมองใจใจให้นางจมเรียบชวนบองโอนตัวสนิทจนได้บานตามดานสนับในกลายเนี่ยนะดับใบบองโอนโยนเลยยืนได้ไปซะจมหน่อยคลาเนื้อไปได้ยืนในยามปีกาดังนอมบรรทออปุ้ยมีนแต่สนะ ផ្ទុយឬក៏មានការយល់ឃើញផ្សេងពីអ្វីដែលយើងមើលឃើញហ្នឹងដោយហេតុផលទាំងឡាយដោយអ្វីដែលហ៊ុនម៉ាណែតបានព្យាយាមខំបកស្រាយបំពុលមហាជនឲ្យយល់ច្រឡំថាការដឹកនាំបន្តពូជហ្នឹងណាវាអត់មានអីអាក្រក់ទេដោយសារប្រៀបធៀបជាមួយនឹងសហរដ្ឋអាមេរិកតមិនមែនតតកោលតពូជទេប៉ុន្តែគេថា មានជាប់ខ្សែស្រឡាយជាមួយនឹងអតីតមេដឹកនាំអីចឹងទៅដូចជាจอร์จบูชហើយមកក្រោយៗទៀតអីចឹងទៅហើយដូចជានៅសិង្ហបុរីដែលយើងនិយាយថាលីខ្វាន់យូអីគាត់បន្តឲ្យមិនមែនបន្តទេការជ្រើសរើសដោយគណៈបកនយោបាយរបស់គាត់ហ្នឹងបានរហូតមកដល់កូនរបស់គាត់ទទួលតំណែងបន្តអីជាដើមចឹងណាអញ្ចឹងហ៊ុនម៉ាណែតព្យាយាមបំភាន់សាធារណមតិកន្លែងហ្នឹងដើម្បីឲ្យប្រជាពលរដ្ឋយើងយល់ច្រឡំថា វាអត់មែនរឿងអីអាក្រក់ទេក្នុងការបន្តពូជពីឪពុកតកូនបន្តតំណែងឬក៏តួនាទីក្នុងការកាន់កាប់អំណាចរដ្ឋចឹងណាហើយនៅក្នុងទស្សនៈនេះដែរខ្ញុំក៏ចង់បង្ហាញថាវាមិនមែនជាជំហរបដិសេធ
ឬក៏ច្រានចោលនៅទស្សនៈហ្នឹងទេប៉ុន្តែយើងមានចំណុចមួយចំនួនដែលយើងយកមកធ្វើជាអំណះអំណាងដើម្បីឲ្យបងប្អូនយល់ច្រឡំថាការបន្តពូជការបន្តវេនការផ្ទេរអំណាចហ្នឹងវាមានដំណើរដើមរឿងរបស់វានឹងមានហេតុផលរបស់វាក៏ប៉ុន្តែលក្ខខណ្ឌនៃការបន្តពូជនៅក្នុងប្រទេសកម្ពុជាហ្នឹងវាមិនដូចជាអ្វីដែលកើតឡើងនៅក្នុងបណ្ដាប្រទេសដែលលោកម៉ាណែតហ្នឹងបានយកមកសំអាងឬក៏ធ្វើជាអំណះអំណាងបំភាន់សាធារណមតិអញ្ចឹងទេឧទាហរណ៍ជាក់ស្ដែងដោយ George W. Bush អញ្ចឹងណានៅពេលដែលគាត់កាន់អំណាចគាត់មិនបានតែងតាំងនឹងរៀបចំឲ្យកូនរបស់គាត់មកស្នងតកូលដោយលក្ខណ្ឌនៃការចាត់តាំងឬក៏ចង្អុលបង្ហាញឬបង្ខំឲ្យតំណាងរាស្ត្រឬក៏សភាជាតិរបស់អាមេរិកហ្នឹងណាលើកដៃអនុម័តដើម្បីឲ្យកូនរបស់គាត់នឹងឡើងមកកាន់អំណាចនេះវាខុសគ្នាកន្លែងហ្នឹងអានឹងទី1ហ្នឹងយើងមើលពីបរិយាកាសហ្នឹងណាហើយទី2យើងមើលនៅក្នុងប្រទេសដតីទៀតដែលទាំងជប៉ុនក៏ដោយទាំងហ្វីលីពីនក៏ដោយទាំងសិង្ហបុរីក៏ដោយជាពិសេសនៅកាណាដានេះក៏ដោយព្រោះកាណាដាហ្នឹងឪពុករបស់ Justin Trudeau ហ្នឹងពីមុនមកគាត់ក៏ជានាយករដ្ឋមន្ត្រីរបស់ប្រទេសនេះដែរក៏ប៉ុន្តែពីមួយចំនួនតែមួយចំនួនហ្នឹងមិនមែនឪពុករបស់គាត់ហ្នឹងណាផ្ទេរអំណាចឲ្យទៅកូនរបស់គាត់ទេក៏ប៉ុន្តែកូនរបស់គាត់ហ្នឹងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការងារឬក៏កិច្ចការសង្គមដែលក្នុងគណៈបករបស់គាត់ហ្នឹងណាទទួលស្គាល់អំពីសមត្ថភាពទទួលស្គាល់អំពីលទ្ធភាពក្នុងការចាត់ចែងនិងគ្រប់គ្រងគណៈបករួចហើយបានមកជួយឈ្មោះជានាយករដ្ឋមន្ត្រីរួចហើយបានមានការបោះឆ្នោតគ្រប់គ្រងឬក៏មិនគ្រប់គ្រងដោយសម្លេងរបស់ម្ចាស់ប្រទេសមិនមែនដោយសម្លេងរបស់អ្នកដែលនៅក្នុងសភាយើងដឹងច្បាស់ហើយថាសភារបស់គណៈបកប្រជាជនគឺជាសភាអាយ៉ងដែលគេរៀបចំតែងតាំងនិងបានសន្លឹកឆ្នោតមកដោយការកេងបន្លំដូច្នេះសភាដែលបោះឆ្នោតឲ្យហ៊ុនម៉ាណែតទាំងអស់ហ្នឹងណាវាគឺជាសភាខ្លាញ់ខ្លាយវាជាសភាដែលលួចប្លន់ឆន្ទៈរបស់ម្ចាស់ឆ្នោតឬក៏ជាសភាដែលខ្លាញ់បន្លំសន្លឹកឆ្នោតយកមកអង្គុយនៅក្នុងអាសនៈនៃអំណាចច្បាប់កន្លែងហ្នឹងអញ្ចឹងណាអានឹងទី1ហើយទី2បើសិនជាយើងមើលលក្ខខណ្ឌនៃការជ្រើសរើសនាយករដ្ឋមន្ត្រីឬក៏ប្រធាននាយកប្រដ័យដើម្បីមកស្នងតំណែងតាមធម្មតានៅក្នុងរដ្ឋធម្មនុញ្ញគេមានចែងអំពីច្បាប់នៃការចូលឈ្មោះបោះឆ្នោតច្បាប់នៃដំណើរការនៃការបោះឆ្នោតច្បាប់នៃការរៀបចំបេក្ខភាពរបស់សមាជិកគណៈបកនយោបាយដើម្បីចូលឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីឬក៏ប្រធាននាយកប្រដ័យអញ្ចឹងណាហើយគេមានការធ្វើ debate គេមានការធ្វើដេញដោលគ្នាដើម្បីឲ្យបុគ្គលមួយណាឆ្លាយទៅជាសមាជិកពេញសិទ្ធិនៅក្នុងការចូលឈ្មោះជាអនាគតនាយករដ្ឋមន្ត្រីឬក៏ប្រធាននាយកប្រដ័យអាហ្នឹងដំណើរការនៃលក្ខខណ្ឌច្បាប់ក៏ប៉ុន្តែប្រទេសកម្ពុជាដែលយើងនិយាយថាហ៊ុនម៉ាណែតគឺជាបុគ្គលដែលបានតំណែងមកដោយឡើងតាមជើងខោអើឬក៏ជាការផ្ទេរអំណាចពីឲ្យទៅកូនហ្នឹងហ៊ុនម៉ាណែតមិនមែនជាបេក្ខជនរបស់ប្រទេសកម្ពុជាជានាយករដ្ឋមន្ត្រីទេហ៊ុនម៉ាណែតអត់មានឈ្មោះនៅក្នុងបញ្ជីថាជាបេក្ខជនដើម្បីចូលឈ្មោះជានាយករដ្ឋមន្ត្រីទេក៏ប៉ុន្តែនៅក្នុងជួរគណៈបកប្រជាជនមិនមែននៅក្នុងក្របខ័ណ្ឌរដ្ឋទេណានៅក្នុងជួរគណៈបកគេថាហ៊ុនម៉ាណែតអាចជាបេក្ខភាពបន្តវេនគេស្នើហ៊ុនម៉ាណែតជាបេក្ខភាពបន្តវេននាយករដ្ឋមន្ត្រីក្នុងពេលណាដែលហ៊ុនសែននឹងអស់តំណែងហើយនឹងប្រកួតប្រជែងគ្នាដើម្បីទៅចូលឈ្មោះឬក៏ដាក់បញ្ជីបេក្ខភាពចូលទៅក្នុងការបោះឆ្នោតប្រកួតប្រជែងនៅក្នុងអាណត្តិណាមួយក៏ប៉ុន្តែដំណើរការហ្នឹងណានៅពេលដែលហ៊ុនសែនបានឈ្នះឆ្នោតហ៊ុនសែនយកសម្លេងឈ្នះឆ្នោតរបស់ខ្លួនឯងដែលយើងដឹងច្បាស់ថាបានមកពីការលួចបន្លំឬក៏បង្ខំបំភ្លៃចលាក់ឆ្នោតហ្នឹងបានមកអំណាចហ្នឹងហើយប្រកល់ឲ្យទៅហ៊ុនម៉ាណែតដោយគ្មានការឆ្លងកាត់ការបោះឆ្នោតពីមហាជនហើយមហាជនដឹងច្បាស់ថាហ៊ុនម៉ាណែតមានសមត្ថភាពណាដែលស័ក្តិសមជានាយករដ្ឋមន្ត្រីទេយើងដឹងច្បាស់ទាំងសមត្ថភាពទាំងយើងហៅសមត្ថភាពនៃការយល់ដឹងអំពីនយោបាយសមត្ថភាពនៃការយល់ដឹងអំពីបរិបទសង្គមឬក៏សេដ្ឋកិច្ចគឺហ៊ុនម៉ាណែតសរុបអត់មានអីសោះហើយហេតុអីបានជាហ៊ុនម៉ាណែតបានឡើងមកកាន់តំណែងកន្លែងនេះដោយសារហ៊ុនសែនជាអ្នកលើកបន្ទុកអញ្ចឹងហើយបានគេហៅហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីឡើងតាមជើងខោអ៊ូហ្នឹងអញ្ចឹងណាអាហ្នឹងចំណុចទី1ចំណុចទី2បើសិនជាយើងនិយាយអំពីការដែលគាត់យកទៅប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសនានាដែលជាប្រទេសរីកចម្រើនហ្នឹងទាំងសហរដ្ឋអាមេរិកក៏ដោយទាំងសិង្ហបុរីក៏ដោយទាំងជប៉ុនក៏ដោយទាំងកាណាដាដែរឬក៏ប្រទេសណាដែលគាត់លើកមកធ្វើជាអំណះអំណាង
គេមាន process គេមានដំណើរការគេមានរបៀបវារៈឬក៏ផែនការនយោបាយរបស់ប្រទេសគេក្នុងការប្រកួតប្រជែងក្នុងគណៈបកនីមួយនីមួយរួចហើយបានយកគណៈបកនយោបាយហ្នឹងបច្ចុប្បន្នរបស់គណៈបកហ្នឹងមកប្រកួតប្រជែងជ្រើសរើសនៅលើឆាកថ្នាក់ជាតិទៀតយើងហៅថាបោះឆ្នោតសកលហ្នឹងណាប៉ុន្តែគាត់មិនមានអញ្ចឹងលោកបងបងសារ៉ាត់មានន័យថាគេគោរពទៅតាមច្បាប់ត្រឹមត្រូវណាមិនមែនដូចជាលោកហ៊ុនសែននិងកូនរបស់គាត់គឺគាត់រំលោភគាត់បំពានច្បាប់ធម្មនុញ្ញខ្លួនឯងផងហើយគាត់ប្រើអំណាចហ្នឹងតែម្ដងអញ្ចឹងហ្នឹងមែនទេបាទមិនត្រឹមតែបំពានច្បាប់របស់ខ្មែរហ្នឹងទេគឺរំលោភឬក៏បំពានសិទ្ធិសេរីភាពរបស់ម្ចាស់ឆ្នោតទូទាំងប្រទេសពីព្រោះម្ចាស់ឆ្នោតទាំងអស់ណាកាលសម័យហ្នឹងបើសិនជាយើងនិយាយអំពីលក្ខខណ្ឌមួយអានេះយើងក៏មកអល់និយាយថាខុសឬត្រូវណាយើងនិយាយអំពីហេតុផលអបមាថាការបោះឆ្នោតហ្នឹងដែលយើងសម្រាប់ពួកយើងយើងដឹងច្បាស់ហើយថាសម្លេងឆ្នោតទាំងអស់ដែលហ៊ុនសែនបានហ្នឹងណាគឺបានមកពីចុងតំណងបានមកពីការគម្រាមកំហែងបានមកពីការទិញដូរហើយនឹងការសម្លាប់គ្រប់យ៉ាងដើម្បីបានមកនៅសម្លេងឆ្នោតថ្នាក់មូលដ្ឋានតើគ្រប់គ្រងគណៈបកប្រជាជនអញ្ចឹងណាតែបើសិនជាយើងដឹងអំពីថាតើសម្លេងឆ្នោតដែលបានមកហ្នឹងដែលបោះទៅឲ្យហ៊ុនសែនហ៊ុនសែនមិនមែនមានសិទ្ធិយកសម្លេងឆ្នោតហ្នឹងទៅឲ្យហ៊ុនម៉ាណែតឬក៏ទៅឲ្យអ្នកណាផ្សេងមកធ្វើជានាយករដ្ឋមន្ត្រីដែលហ៊ុនសែនខ្លួនឯងជាបេក្ខភាពទេមិនអាចធ្វើអញ្ចឹងបានទេឧទាហរណ៍ថារវាងខ្ញុំហើយនឹងលោកកសលយើងពីរនាក់នេះប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងឲ្យលោកកសលធ្វើជានាយករដ្ឋមន្ត្រីឬក៏ធ្វើជាប្រធាននៃការគ្រប់គ្រងសកម្មភាពអីមួយលោកកសលមានសមត្ថភាពមានការគ្រប់គ្រងមានកិត្តិយសមានកេរ្តិ៍ឈ្មោះមានស្នាដៃធ្វើឲ្យអ្នកគ្រប់គ្រងលោកកសលហ្នឹងគឺភ្លុកទឹកភ្លុកដីប៉ុន្តែនៅពេលដែលលោកកសលបានអំណាចមកហើយហ្នឹងក្នុងនាមជាប្រធានសមាគមក៏ដោយប្រធានសកម្មភាពឬក៏ចលនាណាក៏ដោយលោកកសលមិនអាចយកតំណែងដែលបងប្អូនគ្រប់គ្រងលោកកសលយកតំណែងហ្នឹងទៅឲ្យកូនហ្នឹងកាន់តួនាទីហ្នឹងចំនួនបានទេពីពួកគេមិនបានបោះឆ្នោតឲ្យកូនទេអាហ្នឹងយើងប្រៀបធៀបឲ្យវាងាយយល់អញ្ចឹងណាអានឹងដើម្បីឲ្យប្រជាប្រដ្ឋខ្មែរគុំច្រឡំថាហ៊ុនសែនអាចធ្វើអីបានទាំងអស់អញ្ចឹងណាហើយនៅក្នុងពេលហ្នឹងគេថារឿងឲ្យធ្វើនយោបាយហាមឬក៏ថាមានគ្មានច្បាប់ណាហាមមិនឲ្យកូនធ្វើនយោបាយដែរមែនការពិតគឺគ្មានច្បាប់ណាហាមទេក៏ប៉ុន្តែកូននឹងដែលត្រូវឬក៏ដែលចង់ទៅដណ្ដើមឬក៏ចង់ទៅមានតួនាទីឬក៏ចង់បានអាដែលការទទួលខុសត្រូវអំណាចរដ្ឋនឹងដែរណាតលតែបង្ហាញសមត្ថភាពឲ្យប្រជាពលរដ្ឋម្ចាស់ឆ្នោតនឹងមើលឃើញថាគាត់នឹងពិតជាមានសមត្ថភាពតែចំពោះហ៊ុនម៉ាណែតមួយឥឡូវទាំងលោកកសលទាំងខ្ញុំទាំងប្រជាពលរដ្ឋទូទាំងប្រទេសលោកមើលឃើញថាសំបីតែកម្មវិធីនយោបាយដោះស្រាយបញ្ហាជាតិដោយលោកកសលបានលើកឡើងដែររឿងបូរណភាពរឿងអធិបតេយ្យជាតិរឿងឯកភាពឯកភាពជាតិរឿងឯករាជ្យស្អីទាំងអស់ដែលយើងកត្តាប្រទេសមួយគួរតែមានហ្នឹងណាគឺហ៊ុនម៉ាណែតក្នុងរយៈពេល7-10ខែនេះ10ខែហើយហ្នឹងណាបានធ្វើអីខ្លះបានធ្វើអ្វីខ្លះសម្រាប់ប្រទេសមួយនេះមួយថ្ងៃមានតែដាក់ផែនការគម្រាមកំហែងសម្លុតបំបាក់ស្មារតីចលនាតស៊ូដើម្បីប្រឆាំងជាមួយនឹងនយោបាយបំផ្លិចបំផ្លាញជាតិរបស់ហ៊ុនសែនអាហ្នឹងសកម្មភាពដែលហ៊ុនម៉ាណែតធ្វើច្បាស់លាស់ជាងគេច្បាស់ទី2គឺដើរពង្រឹងកម្លាំងបកតែប៉ុណ្្នឹងហើយនឹងតែចង់សម្ព័ន្ធភាពខ្ចីលើខ្ចីកាក់ដែលយកឈ្មោះឲ្យនឹងតែបាត់ពីក្រោយតែប៉ុណ្្នឹងអត់មានផែនការអភិវឌ្ឍជាតិអត់មានផែនការសេដ្ឋកិច្ចឬតែសន្យាថានឹងមានក្រុមហ៊ុនទៅវិនិយោគនឹងមានការបណ្ដាក់ទុនរាប់ពាន់រាប់លានអីចឹងរាប់ម៉ឺនរាប់ពាន់លានដុល្លារអីចឹងទៅក៏ប៉ុន្តែវាសុទ្ធតែជាការពុតកុហកទាំងអស់វាអត់មានស្អីការពិតទេហើយសម្ដីនឹងអត្តកេហាសន្តរកថានានាដែលហ៊ុនម៉ាណែតឡើងស្ទុបនៅលើវេទិកាម្ដងហ្នឹងបងប្អូនខ្មែរទាំងអស់គ្នាដែលតាមដានស្ដាប់ដែលតាមដានព្រឹត្តិការណ៍នយោបាយនៅក្នុងប្រទេសកម្ពុជាយើងមើលអត់ឃើញថាចំណុចណាមួយដែលជាសក្តានុពលរបស់មេដឹកនាំប្រទេសមួយនេះណាអាចយកមកប្រើបានទេអញ្ចឹងបានថាបច្ចុប្បន្ននេះណាអំណាចគ្រប់យ៉ាងគឺនៅក្នុងដៃហ៊ុនសែនតែម្នាក់គាត់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយដោយសារប្រធានបទនេះมันបាននិយាយឬក៏យើងមិនចង់លើកយកអំពីថាតើអំណាចដែលនៅពីក្រោយហ៊ុនសែនទៀតនោះជាអ្នកណាហើយរបៀបណាពីព្រោះដល់ថ្ងៃយើងដឹងថាអំណាចដែលនៅពីក្រោយហ៊ុនម៉ាណែតគឺហ៊ុនសែនប៉ុន្តែអំណាចដែលនៅពីក្រោយហ៊ុនសែនគឺអ្នកណាដែលរៀបចំផែនការគ្រប់យ៉ាងដើម្បីរំលាយរចនាសម្ព័ន្ធកម្លាំងអ្នកតស៊ូដើម្បីរើបម្រាស់ពីរបបបន្តពូជមួយនេះណាអញ្ចឹងយើងនឹងនិយាយប្រធានបទមួយទៀតហ្នឹងដោយឡែកប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំក៏ចង់ highlight មួយដែរខ្ញុំចង់លើក
បង្ហាញមួយដែរថាការប្រកួតប្រជែងបច្ចុប្បន្ននេះវាជាការប្រកួតប្រជែងបើតាមអ្វីដែលលោកកសោថាមើលទៅការដឹកនាំជាលក្ខណៈឯកបកចំណុចនេះមួយខ្ញុំក៏ចង់បកស្រាយដើម្បីឲ្យបងប្អូនបានយល់ហើយនឹងភ្លឺដែរថាបើកាលណាយើងត្រឹមតែយកពាក្យថាឯកបកមកនិយាយនេះវាពិបាកក្នុងការធ្វើ convince ក្នុងការបកបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរឲ្យជាពិសេសគឺសកម្មជនគណៈបកនយោបាយរបស់គណៈបកប្រជាជនហ្នឹងណាឲ្យគេដឹងថាវាឯកបកមែនឬក៏មិនមែនប៉ុន្តែយើងត្រូវនិយាយការពិតថាវាអត់មែនឯកបកទេក៏ប៉ុន្តែគ្រាន់តែថាបកទាំងអស់ហ្នឹងបកដែលពុះឯកបកគឺបកតែមួយមិនអញ្ចឹងប៉ុន្តែបកទាំងអស់ហ្នឹងបកដែលរណបរបស់គណៈបកហ៊ុនសែនហ្នឹងណាមានគណៈបក18គណៈបកទៀតដែលនៅរណបហ៊ុនសែនគ្រាន់តែជាគណៈបកលំអសួនដើម្បីជួយបង្ក្រប់កិច្ចឲ្យហ៊ុនសែនថាមានការរៀបចំដំណើរការនៃការបោះឆ្នោតតាមការពិតពួកអស់ហ្នឹងដែលមានគណៈបកណាមួយបានមកសម្លេងមកកៅអីក្រុមរក្សាឃុំសង្កាត់ទេវាអត់ដែលមានទេអញ្ចឹងមានន័យថាគណៈបកទាំងអស់ហ្នឹងគេគ្រាន់តែបង្កើតដើម្បីបង្ក្រប់ទៅតាមលក្ខខណ្ឌនៃរដ្ឋធម្មនុញ្ញប៉ុណ្ណឹងទេតែការពិតគឺអត់មានអីទេអញ្ចឹងបងបងកន្លែងនេះខ្ញុំចង់បញ្ជាក់តិចមែនខ្ញុំអ្នកថាឯកបកអីគឺគេហៅថាអង្គការយូមីនតែកន្លែងនេះខ្ញុំចង់បកស្រាយប្រទេសកម្ពុជាគឺគ្រប់គ្រងដោយឯកបកដោយគេផ្អែកថាពីរបីឃ្លាមួយទៀតគឺដោយសារតែគាត់ហ្នឹងកំពុងតែកាន់កាប់ប្រព័ន្ធព័ត៌មានកាន់កាប់តុលាការកាន់កាប់ស្ថាប័នរដ្ឋអីចឹងអញ្ចឹងគាត់រំលោភបំពានសិទ្ធិមនុស្សរំលោភទៅលើបកផ្សេងទៀតមិនឲ្យធ្វើសកម្មភាពស្មារភាពគ្នាអាហ្នឹងគេចាត់ទុកថាជាឯកបកហើយបាទហើយអញ្ចឹងយើងមើលចង់ highlight កន្លែងនេះបាទបាទតែបាទខ្ញុំចង់ highlight កន្លែងនេះដើម្បីឲ្យអ្នកស្ដាប់ពីព្រោះអ្នកស្ដាប់របស់យើងមានទាំងអ្នកគ្រប់គ្រងគណៈបកសង្គមជាតិមានទាំងអ្នកគ្រប់គ្រងគណៈបកប្រជាជនដើម្បីឲ្យគេយល់ថាយើងមិនមែននិយាយតែគ្មានមូលដ្ឋានគ្មានអ្វីជាអំណាចអំណាចទេដែលយើងហៅថាឯកបៈនេះចង់និយាយថាអំណាចផ្ដាច់មុខនៅលើតែគណៈបកប្រជាជនមួយទេដែលគ្រប់គ្រងអំណាចហើយនឹងប្លន់អំណាចគ្រប់យ៉ាងដោយសារអំណាចទាំងអស់នៅក្នុងតែបកប្រជាជនមួយទាំងសំបីតែសមត្ថកិច្ចដែលយើងគិតថាជាស្ថាប័នឯករាជ្យនៅក្នុងដំណើរការនៃការគ្រប់គ្រងប្រទេសហ្នឹងណាស្ថាប័នទាំងអស់គឺអញ្ចឹងហើយបានជាស្ថាប័នជាតិគេចែកស្ថាប័នទៅជា3ផ្នែកហ្នឹងណាមាននីតិប្រតិបត្តិនីតិបញ្ញត្តិហើយនឹងតុលាការហ្នឹងណាគេចែកទៅជា3ចំណែកនៅក្នុងការគ្រប់គ្រងរដ្ឋមួយក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាណាអង្គនីតិទាំង3នេះគឺនៅក្រោមអំណាចផ្ដាច់មុខនិយាយមែនទែនគឺក្រោមកណ្ដាប់ដៃរបស់ហ៊ុនសែនតែមួយអញ្ចឹងមិនថាការគ្រប់គ្រងឯកបកក៏យើងអាចហៅថាត្រូវក៏ប៉ុន្តែបើយើងនិយាយថាការគ្រប់គ្រងផ្ដាច់មុខរបស់ហ៊ុនសែនតែម្ដងអាហ្នឹងចំតែម្ដងចឹងនិយាយអញ្ចឹងណាវាយើងចង់ពន្យល់បងប្អូនកន្លែងហ្នឹងដើម្បីឲ្យបងប្អូនហ្នឹងប្រើពាក្យឲ្យត្រូវហើយសង្កត់ថារឿងនេះមិនមែនរឿងបាក់មិនបាក់ទេរឿងនេះគឺរឿងអំណាចផ្ដាច់ការរបស់តកូលហ៊ុនហើយហ្នឹងក្រុមរបស់ហ៊ុនសែនដែលគ្រប់គ្រងប្រទេសហ្នឹងផ្ដាច់មុខតែម្ដងរហូតដល់ស្ថាប័ននានាដែលជាអំណាចចាត់តាំងឬក៏អំណាចប្រតិបត្តិនៅក្នុងប្រទេសហ្នឹងណាគឺអត់អាចធ្វើអីបានទេនៅក្រោមដៃសាច់តែហ៊ុនសែនធ្វើអីក៏បានរហូតដល់ថាបកលតំណាយបកលតំណែងដល់កូនដល់ចៅអីគឺធ្វើបានតាមអំពើចិត្តអានឹងជារឿងដីរឿងដែលយើងត្រូវលើកយកមកដើម្បីឲ្យបងប្អូនទាំងអស់គ្នានឹងបានយល់ថាការដែលយើងស្រែកថាឬក៏យើងនិយាយថាការគ្រប់គ្រងប្រទេសកម្ពុជាដោយអំណាចឯកបកហ្នឹងចង់និយាយថាបកទាំងអស់មានក៏ប៉ុន្តែអំណាចនៃការគ្រប់គ្រងអត់មានទេមានតែហ៊ុនសែនដែលវាទៅគ្រប់គ្រងយើងតែម្នាក់ឯងអញ្ចឹងចង់និយាយថាប៉ុណ្ណឹងឲ្យបងប្អូនយើងយល់ឥឡូវខ្ញុំចេះបងខ្ញុំចង់ងាកមកវិញថាយើងដឹងថាប្រទេសកម្ពុជារាល់ថ្ងៃគឺដឹកនាំដោយឯកបកអញ្ចឹងគ្រប់គ្រងតតកូលមកឥឡូវយើងនិយាយអំពីផលដែលទទួលបានពីការគ្រប់គ្រងដែលគាត់ខំប្រៀបធៀបគ្នាឥឡូវយើងប្រៀបធៀបប្រទេសដែលនៅជិតយើងបំផុតចុះដូចជាប្រទេសសិង្ហបុរីណាសិង្ហបុរីការគ្រប់គ្រងប្រទេសក្នុងរយៈពេលក្រោយពីគេហៅថាទទួលបានឯករាជ្យឆ្នាំ1965អីមកហ្នឹងគឺឃើញមានគេដូរមិនមែនថាគេអត់ដូរទេគេដូរតានាយករដ្ឋមន្ត្រីមកដល់មកថ្ងៃនេះគឺមាន4នាក់ហើយនាយករដ្ឋមន្ត្រីទី1ដែលគេជាស្ថាបនិកដ៏សំខាន់ហ្នឹងគឺលោកលីខ្វាន់យូអីហ្នឹងគឺគាត់គ្រប់គ្រងអំណាច20ឆ្នាំមែនប៉ុន្តែបើយើងមើលពីផលវិញណាលទ្ធផលគឺប្រទេសគេជឿនលឿនណាណាជឿនលឿនហើយជំនាន់ហ្នឹងគឺដើរទន្ទឹមគ្នាជាមួយនឹងប្រទេសកម្ពុជាដែរប៉ុន្តែគេបដោតទៅលើគោលនយោបាយការដឹកនាំរបស់គេពីឪពុកគេហ្នឹងតែពីមុនហ្នឹងគឺគេធ្វើបានល្អណាគ
គេនាំប្រទេសរបស់គេទៅដល់គេហៅថាប្រទេសបែបដឹកនាំបែបសេដ្ឋកិច្ចសេរីនិយមរីកចម្រើនណាឧស្សាហកម្មណាប្រទេសសង្គមខ្លាយតូចទេប៉ុន្តែគឺជាប្រទេសឧស្សាហកម្មណានាំចេញទំនិញសពសារពើទាំងអស់ណាមកដល់ក្រោយមកទៀតមិនមែនគាត់លើកកូនរបស់គាត់ឲ្យឡើងភ្លាមទេណាសង្គពួរគឺមាននាយករដ្ឋមន្ត្រីបន្តអបញ្ញករដ្ឋមន្ត្រីរបស់គាត់គឺឡើងមកបន្តបាទហ្នឹងហើយបានចប់ពីនាយករដ្ឋមន្ត្រីមួយទៀតហ្នឹងទី2ហ្នឹងគាត់គ្រប់គ្រងតំណែងជាង10ឆ្នាំបានគេធ្វើការបោះឆ្នោតជ្រើសរើសលោកលីសៀនឡុងហ្នឹងឡើងមកធ្វើជានាយករដ្ឋមន្ត្រីហើយចុងក្រោយនេះគាត់ក៏បានលាលែងពីតំណែងហើយប្រគល់ទៅឲ្យមនុស្សផ្សេងដែលមិនមែនជាតពងតកូលរបស់តកូលលីហ្នឹងបន្តទៀតប៉ុន្តែសេដ្ឋកិច្ចរបស់គេគឺរីកចម្រើនណាពីនាយករដ្ឋមន្ត្រីមួយទៅនាយករដ្ឋមន្ត្រីមួយគេមានប្រវត្តិនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់គេគឺខ្លាំងហ្នឹងហើយដូចជាយើងឃើញហើយប្រទេសសង្ហបុរីរាល់ថ្ងៃគឺជាបើនិយាយពីផ្នែកវិស័យសុខាភិបាលគឺសឹងតែលេខ1នៅអាស៊ីហើយមន្ទីរពេទ្យហ្នឹងដែលល្អជាងវិស័យសុខាភិបាលណាដែលល្អជាងប្រទេសសង្គមគឺអត់មានទេវិស័យអប់រំនៅសកលវិទ្យាល័យទូទាំងអាស៊ីមិនចាញ់អឺរ៉ុបនិងអាមេរិកទេមករៀននៅប្រទេសសង្គមច្រើនណាស់នេះបើយើងមើលអំពីសមិទ្ធផលរបស់គេគឺខ្លាំងហ្នឹងហើយហើយឥឡូវនេះគេដើម្បីសេដ្ឋកិច្ចរបស់គេដើរឲ្យទាន់សភាពការគេហៅថាការប្រកួតប្រជែងបែប AI នេះអីបន្តទៀតគេសុខចិត្តបដូរមនុស្សដែលមានការយល់ដឹងមានអីឲ្យទាន់ទៅនឹងស្ថានភាពរបស់ពិភពលោកណាឥឡូវយើងត្រឡប់មកមើលប្រទេសខ្មែរយើងវិញដែលគាត់ចង់យកប្រទេសសង្គមមកប្រៀបធៀបហ្នឹងវាអត់មានអីជាលទ្ធផលប៉ុន្តែលទ្ធផលគឺលទ្ធផលបែបអវិជ្ជមានដែលខ្ញុំបានលើកឡើងខាងដើមលទ្ធផលអវិជ្ជមានហ្នឹងបើនិយាយអំពីយុវជនគឺការដឹកនាំ20 30 40ឆ្នាំនេះគឺបានប៉ះពាល់ទៅលើយុវជនច្រើនណាស់ណាយុវជនបច្ចុប្បន្ននេះគឺជាយើងបាត់បង់គេហៅថាសក្តានុពលរបស់យុវជនហ្នឹងគឺបាត់បង់ច្រើនណាស់គេហៅថាអាហ្នឹងហើយដែលជាដោយបងសារ៉ាននិយាយថាអ្នកណានៅពីក្រោយណាជាធម្មតាទេប្រទេសជិតខាងគេចង់បំផ្លាញរបស់យើងគឺគេបំផ្លាញអីមុនគេគឺគេបំផ្លាញខួរក្បាលមនុស្សណាធ្វើឲ្យមនុស្សហ្នឹងបាត់បង់ការគិតបាត់បង់ការយល់ដឹងណាអាហ្នឹងសំខាន់ណាស់ brand ហ្នឹងអង់គ្លេសគេហៅ brand ហ្នឹងគឺពីវាយសម្រុកលើអាហ្នឹងគេមិនអាចសម្លាប់ដូចសម័យ20 30ឆ្នាំមុនមកទម្លាក់ក្របបែកលើប្រទេសយើងឬក៏ចាប់យើងទៅបែកទៅកាប់សម្លាប់អីទេប៉ុន្តែឥឡូវគេសម្លាប់ខួរក្បាលរបស់យើងណាសម្លាប់ខួរក្បាលហ្នឹងគឺយុវជនរបស់យើងរាល់ថ្ងៃហ្នឹងគឺយើងយុវជនអត់មានអីសម្រាប់ការប្រកួតប្រជែងទៅវែងឆ្ងាយទៅមុខទេដោយសារអីដោយសារតែហ៊ុនមកហ៊ុនសែននិងហ៊ុនម៉ាណែតហ្នឹងបានធ្វើជាគំរូអាក្រក់ណាយុវជនមានន័យថាហ៊ុនម៉ាណែតហ្នឹងគឺជាគំរូអាក្រក់បំផុតឯងសម្រាប់យុវជនខ្មែរពីពោះអីពីពោះគាត់បានទាំងឪពុកគាត់រហូតមកដល់គាត់នេះគឺគាត់បានបិទណាមិនឲ្យមានយុវជនហ្នឹងមានការប្រកួតប្រជែងបញ្ញាស្មារតីជាគំនិតអីអត់មានទេយើងឃើញប្រព័ន្ធដឹករំរងថ្ងៃហ្នឹងគឺគាត់ផ្ដោតនៅបុគ្គលសិទ្ធិអំណាចទៅឲ្យកូនរបស់គាត់ទាំង3នាក់ហ្នឹងគឺស្មើគ្នាដើម្បីគ្រប់គ្រងយុវជនណាដូចជាហ៊ុនម៉ាណីគាត់ឲ្យគ្រប់គ្រងគេហៅថាអង្គការមួយឈ្មោះសសយកហ្នឹងសហភាពសហព័ន្ធយុវជនកម្ពុជាហ្នឹងបានបំពុះយុវជនខ្មែរយើងឲ្យคลายទៅជាយុវជនមួយដែលអត់មានគំនិតអីគិតគូរគឺមានតែចេះអគុណសន្តិភាពមេថាអីគឺថាអញ្ចឹងតែម្ដងយុវជនសំខាន់ណាយើងត្រូវការគំនិតរបស់គាត់ព្រោះគំនិតរបស់យុវជនគឺជាគំនិតដែលឆ្លុះបញ្ចាំងអំពីតត្ថភាពជាក់ស្ដែងរបស់សង្គមប៉ុន្តែនៅក្នុងសង្គមយើងគឺគំនិតរបស់យុវជននេះត្រូវបានគេសម្លាប់បាត់ទៅហើយណាគឺគេឲ្យយុវជនយើងចេះតែថាតាមទេថាតាមពួកមេដឹកនាំគ្រួសារគេនឹងតែ3 4នាក់ហ្នឹងអាហ្នឹងបើយើងមើលជាក់ស្ដែងគឺយើងឃើញអញ្ចឹងបាទមួយទៀតនៅក្នុងប្រទេសមួយគឺយុវជនកាលណាយើងខ្វះធនធានយុវជនខ្វះការប្រកួតប្រជែងហើយបើយើងចង់អភិវឌ្ឍដូចជាវិស័យឧស្សាហកម្មធំធំហើយបើយើងអត់មានមនុស្សដែលមានចំណេះដឹងជំនាញអីផងអត់មានការប្រកួតប្រជែងផងយើង
dương ai ở ai áp thì bọn sẽ cái chuyện đó bán vì miền tiếp tệ tồn khi anh chẳng nét là ngày chẳng ai bán nẹ vị để dụng tốn phê khắc cái trong mà bởi tế cam chiếc bằng ta thôn thiên mà lúc bao dương vì ọt sơ miên vì ọt miên ấy sọ so nhắn cứ có cái mình sơ màu này rồi xa cái bị ba rôm cái trời chua mà nước mà bị cra mà bị ấy bật hàng kia mấy vì sao tên chỉ cả phạt bỏ nét bọn sao tục đời xa ca đập non bài đại ca bằng tỏ phụ nhận anh nó không trong lực làng mỗi tiết chúng nói mỗi tiết môn nông của cô ta ở bóng giả rác nhưng còn trong lực làng vì cả ta sẽ cách ta dương rộng ho bác vò là vậy khác cho lực cả ta sẽ cách sẽ cách bao dương và dương tiếp thiệp GDP dù mỗi nó có tiết chất thang dương đỏ ta là mỗi tránh cư dương đơn đạp chuyên kiến này à tra ốc ca nghiệp phư này rồi thao bị ba mình đã bật cả ông bia tra ốc ca nghiệp phư đấy còn tay bật cả sẽ là miên ca nghiệp phư cao sẽ phổng buồn phía rồi ta dương chưa đấy xong bây giờ mình thấy thay đo ngay đấy nhưng mưa là donation mà sao mấy đứa còn mà sao mà ngay à tra ốc ca nghiệp phư ở cái hai tha chồng cua bao nhiêu won thằng buôn nó cứ miên là hỗ trợ đó mà pay của mỗi phía rồi nó bao giờ ra thấy cho vào bật tích Campuchia ấy có luôn anh sống vào mấy cao sức của buôn phía rồi miên ca nghiệp phư bằng tay bởi mưa mà bộ là co với nhau xem cho nè khá thật vì liên nè nó không phải tích thay dương ở toàn cực của rê kháng tổ bông dương ở toàn cực của tích cho con điện phòng nè chẳng viên cho nó vẫn chẳng ngày khơi anh ta cả đập nóm nó người phụ huynh tự đòi việc bất băng nè là ngày mần áo bị chiêu bó rạc đăng làm vì cả vật rồi bởi dương mơ tới lư cái hai ta chẩm nai vinh cư sầm bám nè chẩm nai từ lư crom crusa tập cô bọc quạt năng bởi dương mơ ta mình mạnh mưa ấy mưa ta cả nã rọn tray bọc quạt cứ dương khơi nhá pina có tha đấy cái báo thông chừng khuôn nè là ngay trong chẩm nai cháo nè từ lư có ba mà xin đập nom rồi bọc cả nã rọn tray bọc luôn dù rọn tray hôm bữa nay sập ngày nó cứ chắc chi thà vì ca sầm bám mà và mùi tiết ở đây đại dương khơi nó cứ ca bẩn đau cho nhịp cùng chôn Việt Nam hô cho tế cảm chưa đợi khó mặt nó cứ viên biên phát phát qua sẽ tự cách trả nó dương cũng toàn kết ẩm phí phát phát qua em xây địa dương dây để sẽ cách của nâng mau cứ dương thần kết đá cứ cùng phong tài mọt lần đau ông ca nghe bỏ phải chi bỏ rót đó ca nghe là môn nó cứ dương mơ chờ ca cơ su đại cùng phong viên dụ này tam phong đá sắp ta chi phải chi chôn Việt Nam hoặc miên do phải chi chôn khmai thế ແລະສາບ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 
ឯកភាពទាំងអស់អញ្ចឹងណាហើយអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនហ្នឹងណាព្រោះយើងចង់យកវេទិកានឹងជជែកគ្នាដេញដោលគ្នាដើម្បីឲ្យបងប្អូនដែលបានចូលរួមស្ដាប់យើងនឹងជួនកាលគាត់ខមមិនមកគាត់ដេញដោលសួរយើងចឹងប៉ុន្តែខ្ញុំចង់លើកចំណុចមួយដែលល្អឲ្យខ្ញុំគិតថាតាក់ទិនគ្នាមែនទែនចំពោះរឿងយុវជនហើយនិងចំពោះនិន្នាការសេរីនិយមប៉ុន្តែខ្ញុំលើកយករឿងសេរីនិយមពីព្រោះនៅក្នុងទស្សនៈខ្លះបច្ចុប្បន្ននេះនៅពេលដែលយើងធ្វើការតស៊ូនយោបាយនៅក្នុងការដណ្ដើមអំណាចឬក៏ទៅរំដោះឬទៅសង្គ្រោះប្រទេសយើងចេញពីរបបគ្រប់គ្រងផ្ដាច់ការរបស់តកូលហ៊ុនហ្នឹងណាបាទយើងមានការ common យើងមានការលើកឡើងជាទស្សនៈច្រើនណាតាក់ទងជាមួយនឹងបរិយាកាសប្រជាធិបតេយ្យយើងហាក់ដូចជាសម្ដែងមតិឬក៏បង្ហាញអំពីបរិយាកាសប្រជាធិបតេយ្យសេរីភាពឬក៏ការគោរពសិទ្ធិមនុស្សអីនឹងគេហៅថាជាលក្ខណៈទលំទលាយណាក៏ប៉ុន្តែបើយើងនិយាយអំពីសន្តិសុខនិយាយអំពីសេរីភាពនិយាយអំពីប្រជាធិបតេយ្យខ្ញុំគាត់ថាកន្លែងខ្លះវាត្រូវជាមួយនឹងបរិបទប៉ុន្តែកន្លែងខ្លះខ្ញុំចង់លើកឲ្យខ្ញុំចាប់យកចំណុចមួយដែលលោកអសន្នលើកកម្ពស់ថាចលនាឬក៏នានាការសេរីនិយមណាគឺជាប្រធានបទមួយអញ្ចឹងណាតាមការពិតរបបផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគេថាគេប្រជាធិបតេយ្យហើយស្ថានភាពការគ្រប់គ្រងអំណាចប្រជាធិបតេយ្យឬក៏ខ្លឹមសារនៃប្រជាធិបតេយ្យនេះត្រូវបានយកទៅប្រាស្រ័យនឹងខុសទៅខុសដៅនឹងតាំងពីសម័យ3ឆ្នាំ8ខែយើងចាំបានដល់កាលនឹងអញ្ចឹងចំនួនយើងណា
គឺកម្ពុជាប្រជាធិបតេយ្យនៅក្នុងសម័យហ្នឹងក៏យើងអស់ទ្រព្យអស់សម្បត្តិអស់ពលរដ្ឋជីវិតមិនប្រមាណលានអ្នកទេអញ្ចឹងណាអញ្ចឹងមកដល់សម័យអរិញប្រជាធិបតេយ្យយើងឥឡូវនេះក៏រលីលិចបាត់បង់ទឹកដីព្រំដែនហើយនិងសម្បត្តិធម្មជាតិវប្បធម៌ទាំងអស់ហ្នឹងគឺដោយសារអធិបុលនៃរបបប្រជាធិបតេយ្យប៉ុន្តែបើសិនជាលោកកសលលើកមកថាពីរឿងនានាការឬក៏ចលនាសេរីនិយមជាការខំឬក៏អកិច្ចខំប្រឹងប្រែងរបស់ពួកយើងយើងចង់បានសេរីភាពយើងចង់បានបរិយាកាសដែលយើងទាំងអស់គ្នាហ្នឹងមានសិទ្ធិស្មើគ្នាអីជាដើមហ្នឹងអាហ្នឹងហើយដែលប្រទេសដទៃទៀតដែលប្រទេសមួយចំនួនដូចជាសិង្ហបុរីគេមិនប្រកាសថាគេប្រជាធិបតេយ្យទេក៏ប៉ុន្តែគេមានចលនាសេរីនិយមគេមាននានាការនយោបាយជាលក្ខណៈសេរីគេអាចមានការរិះគន់ស្ថាបនាហើយការរិះគន់ស្ថាបនាឲ្យមតិយោបល់ទៅអ្នកដឹកនាំប្រទេសអីគឺទទួលបានគេយកទទួលបានក៏ហើយតែអត់មានអាណាចក្រដាក់គោករហូតដល់យើងឈៀងពាក់កដាលប្រទេសនៃប្រជាពលរដ្ឋណារត់បែកបាក់ប្រាសនារះនេះសាគេហៅមតិភាគតិចនិងមតិភាគច្រើននៅក្នុងសភាឬក៏នៅក្នុងអីអញ្ចឹងមែនទេបងដល់គ្នាអញ្ចឹងក៏ប៉ុន្តែនៅស្រុកយើងអត់បានទេអ្នកណាក៏ដោយឲ្យតែនិយាយអំពីផលប្រយោជន៍ឲ្យតែនិយាយអំពីការការពារទឹកដីការពារពូជសាសន៍ការពារវប្បធម៌ជាតិការពារទ្រព្យសម្បត្តិរបស់យើងគេចោទថាពួកហ្នឹងគឺជាពួកក្បត់ជាតិអញ្ចឹងបានយើងវាទៅជារឿងដែលយើងមិនយល់អញ្ចឹងបានថ្ងៃមុនលោកប្រធានសំរងស៊ីថាសម័យកាលឆ្លោកលិច8ដែរហ្នឹងណាគឺនៅពេលដែលពួកយើងខំនិយាយការពារទឹកដីខំនិយាយការពារអំពីផលប្រយោជន៍ជាតិវាទៅជាពួកយើងហ្នឹងក្បត់ជាតិដោយលោកប្រធានសំរងស៊ីរឿងហេតុទី1ដែលធ្វើឲ្យលោកប្រធានហ្នឹងមានទំនាស់នយោបាយធ្ងន់គឺរឿងតដបង្គោលព្រំដែនមួយហ្នឹងឯងអញ្ចឹងណាដូច្នេះអ្នកណាក៏ដោយដែលនិយាយអំពីព្រំដែនដូចជាលោកបណ្ឌិតកែមលីអញ្ចឹងណាដែលស្មារតី100រាត្រីដែលលោកបានរៀបចំចងក្រងដើម្បីរកឲ្យឃើញអំពីថាតើបញ្ហាអធិបតេយ្យនិងបូរណភាពទឹកដីហ្នឹងវាកើតឡើងនៅក្នុងរបបនយោបាយដឹកនាំបច្ចុប្បន្នហ្នឹងយ៉ាងណាគាត់ព្យាយាមខំបាក់ស្រាយតកតទៅនឹងរឿងព្រំដែនហ្នឹងគឺគេធ្វើទឹកបុកនឹងយើងព្រៀបអញ្ចឹងណាអញ្ចឹងបានជាភាសាមួយដែលយើងចាំបានកាលពីលើកមុនយើងធ្លាប់ឮនិយាយអំពីការទីមទីឲ្យរដ្ឋាភិបាលប៉ណ្ដឹងទៅអន្តរជាតិជាពិសេសគឺផ្អែកទៅតាមផែនទី180,000ហ្នឹងណាផែនទី100,000ហ្នឹងណាដើម្បីទីមទីកោះត្រល់ទៅតាមសក្តីឬក៏ស្មារតីសន្ធិសញ្ញាអីហ្នឹងយើងចាំបានកាលហ្នឹងហ៊ុនសែនរហូតដល់ថាអ្នកណាក្បាលពាសដៃយើងឲ្យទៅតវ៉ាទៅអីចឹងណារឿងគឺឲ្យតែនិយាយដល់ព្រំដែនគឺតាក់ទងជាមួយនឹងការប្រជុំជីវិតអានឹងហើយគឺជាបញ្ហាមួយដែលមិនមែនរឿងប្រជាធិបតេយ្យដែលមិនមែនរឿងសេរីភាពទេគឺវាជារឿងអំណាចនៅពីក្រោយខ្នងរបស់ហ៊ុនសែនតាក់ទងជាមួយនឹងការចាប់បាច់យកឬក៏ឆក់យកឬក៏ផ្លំយកកម្ពុជានឹងពីយួនតែម្ដងអានឹងរឿងហ្នឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអញ្ចឹងបានមកតាក់ទងគ្នាជាមួយនឹងចំណុចមួយដែលថារឿងសេដ្ឋកិច្ចដោយអ្វីដែលកសលលើកមកមិញរឿងសេដ្ឋកិច្ចថាសង្គមពលគេមានការរីកចម្រើនយ៉ាងម៉េចហើយនៅសម័យគេហៅស្អីសម័យបច្ចេកវិទ្យាទំនើបហ្នឹងណាប្រទេសនីមួយៗគេត្រូវគេហៅស្អីសម្រួលឬក៏រៀបចំស្ថាប័នគ្រប់យ៉ាងហ្នឹងដើម្បីដើរឲ្យទាន់សម័យកាលនៃលោកអភិវឌ្ឍអញ្ចឹងណាក៏ប៉ុន្តែយើងអត់តែយើងគឺនៅក្នុងសម័យកាលកម្រើកចាស់អញ្ចឹងมันវាតាក់ទងជាមួយនឹងស្អីយុវជនណាយើងនិយាយថាសក្តានុពលរបស់យុវជនហ្នឹងដែលលោកសាលើកមកណាយុវជនយើងចែកទៅជា2ជា3ក្រុមសម្រាប់ខ្ញុំខ្ញុំចែកទៅជា2ជា3ក្រុមដើម្បីឆ្លោះមិនចាំងអំពីទស្សនៈរួមដើម្បីឲ្យបងប្អូនដែលបានស្ដាប់ហ្នឹងយល់ដូចគ្នាថាយើងមិនមែននិយាយតែគ្មានមូលដ្ឋានទេយុវជនមួយចំនួនកំពុងតែសោយសឹកលៀបសក្ការៈផលប្រយោជន៍ដែលរបបផ្ដាច់ការហ្នឹងគេបំពាក់បំពល់ដោយអ្វីដែលលោកកសលលើកមកចឹងគឺរស់នៅហើយឲ្យជាមួយនឹងផលប្រយោជន៍បន្តិចបន្តួចលៀបសក្ការៈដែលពួកហ៊ុនសែនហ្នឹងគេបំពល់ឲ្យឆ្លក់ហ្នឹងទៅលងជាមួយនឹងសម្ភារៈនិយមលបែងពៀលាអាវ៉ាសែគ្រឿងញៀនឆ្នាំញៀនប្រកប្រពន្ធពេញហ្នឹងនឹងយុវជនមួយចំណែកហើយយុវជនមួយចំណែកទៀតដែលជាកម្លាំងស្នូលពិតប្រាកដក្នុងការយើងគិតថាជាសក្តានុពលក្នុងការឈានទៅការអភិវឌ្ឍប្រទេសឬក៏ជាធនធានសម្រាប់កសាងជាតិឥឡូវនេះធនធានទាំងអស់ហ្នឹងគ្មានឱកាសនៅក្នុងការបម្រើនឹងអភិវឌ្ឍប្រទេសទេគឺត្រូវតែបង្ខំខ្លួនចំណាក់ស្រុកទៅធ្វើការនៅជប៉ុនទៅធ្វើការនៅកូរ៉េទៅធ្វើការនៅប្រទេសថៃមែនហើយថាតួលេខរាប់លានអ្នកហ្នឹងមិនខុសទេគឺយើងដឹងថាតួលេខជាង2លានអ្នកហ្នឹងគឺទាំងស្លាប់ច្បាប់ទាំងខុសច្បាប់គឺនៅពេញទឹកពេញដីហ្នឹងអាហ្នឹងរឿងយុវជនដូច្នេះបើសិនជាយើងនិយាយថាតើយុវជនហើយនៅកតាដែលជំរុញធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចត
tăng cấp bất việt tạ tông nên cha bạn khiêm lư lực sau lực màu trái niệm ta khiêm sai ra chọn dễ khi nhờ bạn trái nằm pì riêng thái việt tạ tông mình ấy đấy dương năng lực vô và thiên bát năng mui mui mà chỉ chơi khi và to tiền mà bạn đang ở đây riêng tạ tông chỉ mùi năng sẽ được cái thay nà ca hà bay đầy lực sau thì đoạn mắc khiêm quan trở nhà máy được hiện thằng sòng thay nà ca này ca bẩm phai như ra chân sầm quan mua là than không cả co sang sẽ được cái gì bao giờ năng đó mình bán trăm tay ca bằng cách ở miền Bắc địa ca anh đang đặt trong tay để hào thái chi và thăng sản nào sẽ được cái gì mua là than đó cái bằng cách ở miền Bắc địa ca ông bơ bơ lùi si sầm nốt sọc bàn kênh và bàn cái bằng cách tầm bị Bắc địa ca lùm năng năng ca tiền miếng sự vật tập hiệp này phải cho bắp rứa cao cao vấn đề này cái bằng cách ở Bắc địa ca năng cứ vi áp ô rứa có miếng nhẹ vấn đề nhiều nát đại thể ai chưa ban thá và thế mùi này ai thể nia ban nơi cao vấn đề nhiều rồi bọc cây ban tiền to thì được chắc cái thiên tây vấn đề nhiều cái tiếp đi cái thôi ai rồi họ đào dưới chân rồi bọc dưới đây vậy để lực sản lực mà nhé rồi vuốt tay cho nó khnì rồi vuốt tay luôn cho mùi năng à bay một năng ca bằng pol sản phẩm rồi bọc cái nạp bạc chỉ cho năng á thôi ai thân thiên rồi bọc dưới chân dưới đây chi sạch đan là pol sản phẩm có sáng và tiếp tục bọc năng á ở ban tây riêng không có phô hợp của mình bán tự tuôn này phải chạy vị trí toàn sản máy rưỡi có khuyên bập quân cực cơm rưỡi có bản đá nào chấp bác lọ đại dương mới không phải tế dương tàng mù anh em phát hạt ấy có bóng vô thành chẳng hả lấy dương lược bị hạt phó ta ai thế thà mò bị dụ chân tầng ọt nó cứ người ta chọn vậy ta ọt miên chùm nưa thà tụi bây gì khôn luôn không răng bằng chân dụ bó tơ sản ấy có luôn mình ai ban từ group con sẽ tham ban rót đấy vì bố từ câu kia nó cái ban chạy khi ở hà chẳng phụ quan con tại hai á cứ ban này tập ban nắng cứ ban này ban đấy anh hai cứ chia anh nói hai cứ chia rút một môn môi rồi có chia vị thi môi đại lực sản lực làm mà đại về tẹt tàu này đại lực sản lực mà đã thả cây sầm lấp này cả cây sầm lấp mà đã đầy cây sầm lấp ca tăng chất bảo hiệu chuyên dưỡng cây sầm lấp ai hiệu chuyên dưỡng ốc sừng khâm non ca thôi ca rơi bầm rạ anh nói hai cái hai ca sầm lấp này cả cứ chạy tông cho mình đừng giật sát này về thang sản nào bằng plan sẽ được cái dương này à với thằng ông nắng thôi dù cho ông sừng khấm chẳng hai ai cho mỗi cây tới ban kha mình ban kha ban bà nào vô bà năng tới cho mỗi cây cho mỗi ai tới tại tiêm phát dương thằng ông nghĩa dù cho thằng ông nắng khai tới chi ông con nhiều bài đại kỳ con đại pra thôi chỉ cho nó đầm bấy ca phi ẩm nát nắng sau vật phía kru xa là bọc kê tạp bà năng nắng tìm mùi hay tìm phí nơi bè đặc khi ông dễ tha vì thiên là cái số mập, ở đây có bài giá cả nhiều bài, đại nơi bên là miền lạ khả năng phải chia tập tay, ở đây còn miền lầm nâng tích tôi đang cái chắc đang bằng plan mình, cái chắc đang cầm tịch mình, chẳng lẽ vẫn được tôi này nát cái hiện tại vẫn được cái hiện tại đầu xin được năng phải cảm gì, bắt đầu chỉ chấm liên mà chấm luôn khác, vì mình chăm bách tới tây ca bao nhiêu vốn, vì mình chăm bách tới tây ca nè ai cái tên là tranh mau phi sẽ có chia lại tới can ca đi có, tới thua ca men gặp vấn đề chấm liên mà chấm luôn khác ai vẫn đâu vẫn đào bàn, gặp vấn đề sầm khánh cứ miền ca chữ chẹt thật ta ra thao bị ba mùi ấy ai thì nia bàn lơ bay cho bắp lơ ca từ tua khó tây này vẫn nhiều cái bọc kê nắng á ban này ron cứ coi dạng nhạt chứ anh nắng hết bàn phơi áo chơi bom đại sa pê về lia bao dương có vì bàn khất chật mà chật hai dương cho chơi kia về đôi chỉ hà sập buồn hà sập trăm nỉ tì hai ở lại nơi nỉ tì trong cầu ní dương nỉ dương pi phơi ba dương khơi nhầm pi cái hà thà cả đập nón nắng vía thưa ao bật tiết chật bao dương rong nước ruột nặng tới ngày anh ác cốt cứ dương khơi dương đăng từng ngọc nỉ ở lại nơi dương nhom trong ban chạy vinh thả ta nông niêm dương chia bị chia bỏ rọt máy dương cua thưa vậy khác nằm bấy đọc sai bài nhà nằm nằm bấy bằng hai tụi tôi sẽ thả dương mình ai cũng tiếp tôi nâng cả độc non bài phần to pu từ một tiền thì chúng cua dương nặng bị chia tập tay cho rồi xa bị chia bỏ rọt dương nó không bật tết bị khác luôn bị bạn nâng sầm đáy nâng mặt tệ dù bỏ là chẳng dương miền tây dương nè nơi nơi cao bậc tê nơi nhà phải chia tập tài năng cư dương trời tại kết cú trời tại miền chia cùng nứt chia dục bao khắc khắc nằm bay vô từ ăn vô từ đọc sai nhé bởi dương mình đọc sai dương mình kết cú bằng phi bậc tê chia bao dương thế miền nè na kia một kết cú chủng nô dương bởi dương mình đau ơi từ cô hôn năng quạt bằng to cả đập non bọc quạt bẹp năng to thì tiết dương khơi từng ngọc nia thao viên năng từ tua rong cru thạ được ngày cõi ai đang bắt bong và tích cầm chia dương tiền mua của bán rồi qua chồng này là mui là dương chỉ chơi kia dần nè là ngay lấy chồng của dương bên ta dương vừa vậy bởi chồng của nhóm đấy nhóm con là khơi tha chồng của dương nè và chia thập tay nơi cài và tiền nó cứ ở vây đại dương cua tại vừa nó bên đấy cứ cái hai tha
dương trâu bút đáy kia nét xa một kia kia xa ở ban cái hai thà quay để dương từ ca trăm bay bằng phật nó cứ rẽ xa cô chùm hộ đau mà bỏ dương đà miên lô của thiên xong ràng xí nó cứ chia mẹ của tê là thông môi nè đại quạt cũng vô tài miên bọt tài miên là cao của tê hết mà to ca to su cho một tiền chúng phụ huynh với chôn đại nơi cao của tê nó cứ dương dương có miên phơi bao dương sầm rạp đá đây mình men mình nói ơi từ cô hôn nó quạt thưa ấy sạch để chết quạt bằng phai chăn tẹt mà nẹt xì ca đúng có cùng lật bao huynh với chôn bao dương ấy đôi chia phải cho bán ấy dương miên mình đang huynh với chôn sập co mình đang huynh với chôn cầm chia sập co lên nâng chấn bọn con chỉ giúp với chân phong con chỉ giúp với chân nó cao của tết của tại phút đại kia cho rùa mọi bán cho răng có co chỉ môi năng mình đang giúp với chân hay năng giúp với chân nó không có tên năng dương mình bắt cho rùa mấy thế bằng tay dương tam đàn vì vui giúp với chân sạc co bao dương đấy cứ đừng biến thang ca bằng đó mình đa ta mình dạ online ta mình dạ ấy đôi chỉ lại to lại ấy nó dương cho rùa đặt cho rùa chỉ cầm đất tết làm vậy dương miên chia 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 cùng đất bản đảo còn ao dương từ tua ban phò miên tam vị phụ đại ca tại một mục đích anh ăn thua khu và bò dương từ cả cực bò dương nó kia tới chia ocean cầm này bản tai bởi dương chưa đưa đưa vô lời nam mũi đại nghi nghĩa như dương ai bằng to mình nhẹ giờ ca bò dương thật ngày nam mũi dương đang ai đang đam ban ẩm nai mà ao từ chia bò bò dương vẫn cứ dương cua tại vừa đại mà mũi tiệt trong cua mình dụ ở chốn này vì chia chốn tư tư dương nó cao và tích của dương miên này đôi chia cho là nạc mai nằm bây giờ thì chia thập tay để đặt non đại lục chùm tiêu môn sổ hủy nó có chia ở các môi thầm rạp bọn ôn dương đà nơi ở nơi sở mất nơi bọn tế năng lượng ở chỗ rùm chỗ rùm chia cũng nứt chỗ rùm chia dục bò chỗ rùm tàng thạ bị ca chỗ rùm ấy nằm bây dương bằng to ca to su bó dương to từ một tiếng ở phía ở việc miên chia thì răn chia ca smart đây thì ca to xuống và dương nước mà to từ mục tiêu ở việt biển và dương mình không phăng phải thế mà này thà bọc đại cá kia từng viên lúc đó thì bọn phát hết bọn plan dụ của chân bỏ dương bọn plan chết bỏ dương nước tam tam vừa chặt bọc kia anh đang chia cùng đất bọc nhóm thế này và bọn thấy môi tiết nó dương cơ tha nhẹ nó không sọc nó có dương mình trời bỏ bóng cháu lấy và tích chiếc bỏ dưỡng cứ chia được bỏ dương thì hoặc dương trâu tại ruột ruộng kia nên nè bị chia thật vào tay để biên cả nạp bạc môi cả nạp bạc phi cả đó ôi tại cả nạp bạc thằng hóa nâng rẻ xa chùm hô và chia thật tay thư giờ cam phiếp đòi bị chia thật tay dương tơ chết ra sở lạnh kia rộp an kia của rút kia này mình trời chút của cái kia có đơn đo kia bị ở miền ấy chùm nánh mà với nhé nó ở vậy để dừng nhiên nhiên để dừng ai thừa bàn phải mình chạm bạch miên ăn ra cùng mấy xe thế mình dương mình nẹm nẹ dương cho đúng dương ai thử bàn và mũi tiết có dương thật kết đại này chụp phục nhóm mấy này tụi bây chỉ dương miên mà tệ tôi dùng bị lục hôn xa lục hôn mặt này có đó còn tại có dương nơi ta lược chứ xung nông phố đây ở lục hôn mặt này nó cứ lục miên chất môi khá hàn thà bao lùng ho và chia thập tay làm bên đó của rút sức mà nụ ấy chăng đấy hay đại sầm khan bằng phật nó cứ đam bay sao strong sẽ cái chiết và tê chiết bao dương cứ nghe bằng phật na bài play ai lục và thiên song rằng si vừa tập lập tê tê cầm chiết hết put và trên vô bài đôi sẽ ray vô này thoa đôi để biên chạy nó không là thầm nuôi bao dương dương ai star và tê chiết bao dương là